ភ្ញាក់ពីដេកបើភ្នែកទៅធ្វើសំណង អើមួយពីរ ចង់មិនចង់ធ្វើសំណងបងលុយអង្គការ អូម៉ានេះមកច្រៀងបទហ្នឹង ជាប្រចាំបងមួយខែ250បងរួចកាលណាសល់ម៉ានយើងផឹក ហឺអាហ្នឹង នេះជាចម្រៀងខ្ញុំតែងមេឡូឌីថ្មីអវលញ៉ែស្រីភ្លេចរឿងកាលពីមុនភ្លេចថាដើមឡើយបន់នេះអ្នកណានិពន្ធអត់ខ្វល់រឿងមុនសំខាន់ខ្ញុំតែងសារថ្មីព្រោះមួយរយៈនេះពួងខ្ញុំរៀងស្ងាត់ណាស់ទាំងក្មេងទាំងចាំងគេលែងស្គាល់ខ្ញុំឈ្មោះអីទើបបានខ្ញុំយកបត់នេះមកតែងសារថ្មីខ្ញុំអត់សូវភ័យព្រោះអីខ្ញុំអាងសំទោស អើរួចខ្លួនអេសួស្ដីអូន បាទសួស្ដីបង ឈ្មោះអី ឈ្មោះម៉ូហាជូ អូឈ្មោះស្តៀងបងអាថ្ងៃហ្នឹងមកធ្វើអីអូនហ៎ មកច្រៀងហ្នឹងមកធ្វើអីបង អឺច្រៀងបទអីមើលការតុបតែងរបស់អូនគឺសមជាតារាចម្រៀងមកណាអូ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 មើលមើលមើលធ្វើម្ដងទៀតមកអូនធ្វើម្ដងទៀតមើលទៅណងមិញអឺហើយអូននៅផលិតកម្មណាដែរអូន អេគ្នាទៅមកប្រឡងមានផលិតកម្មណា អើយបងច្រឡំអឺតាមពិតទៅបងដឹងដែរតែបងធ្វើសួរហ្នឹង អឺថ្ងៃនេះខ្ញុំមកច្រៀងបទថ្មីបងដែលមានចំណងជើងថាធីមណោតជូដែលអ្នកនិពន្ធខ្ញុំខំកែប្រូយ៉ាងលំបាក អើយរៀងរើទំនង។